ធ្វើការចោះដៃយើងតិចមកបើសិនជាអត់មានអីចាំបាច់ទេយើងមិនចាំបាច់ខាត់ទេដោយសារតែកញ្ចក់យើងអាសាតជែអញ្ចឹងណាចឹងហើយនេះគឺយើងពេទ្យទឹកខ្ញុំអត់ល្អប្រចាំតកោនៅកន្លែងខ្ញុំចាឲ្យយើងដាក់អាងចំនួនប្រសាទបានហើយមុនយើងតជែយើងពេទ្យទឹកខ្ញុំអស់ហើយចាក់ទឹកពួកយើងហើយតោះខ្ញុំព្រោះយកពណ៌នេះ12ពីចាំមិនស្នេតពណ៌នេះ12 13អីហ្នឹងចាគឺយើងធម្មមកលីពណ៌ធម្មជាតិតែម្ដងគឺយើងចាំបាច់អឺលីពណ៌អីទេហើយតោះខ្ញុំជ្រើសរើសយកពុំតែត្រូវនឹងកញ្ចក់ចឹងខ្ញុំតរ៉ៃនេះមុននេះចាទីប៉ុណ្ណាតោះមកយើងជ្រក់ជក់របស់យើងចូលនៅក្នុងទឹករបស់យើងមកអញ្ចឹងឃើញទេយកយកស្ដាំគល់តិចមកចាពេលយើងឃើញថាយើងស្ដាំហើយអូខេយើងប្រវល់មកបើអត់មានបញ្ហាអីទេគឺយើងដាក់ចូលសិនតោះចឹងយើងបន្តចូលមកទៅដាក់យើងអឹបអឹបតិចមកណាហើយយើងដាក់ចូលសិនយើងស្រីស្រោវិសុទ្ធភាពប៉ះខ្លាចប៉ះនេះប៉ះនោះវាវាចឹងយើងដាក់ចូលចំណុចសិនតិចមកអូខេតែឡើយយើងចាញ់ពីក្នុងម៉ាសិនមកបន្ទាប់ពីចាញ់មកយើងមកវាម្ដងមួយម្ដងមួយមកហើយយើងយកកន្លែងដែលយើងនេះយើងប្រើវិញដាក់អីគេចាគឺវាស្ដើងបាត់ហ្នឹងចាងងាយស្រួលមែនតើជាមួយនឹងប្រភេទចែទីម៉ាក់នេះគឺថាងាយស្រួលមែនតើចាស្វត់ល្អខ្លាំងហ្មងណាគឺប្រភេទម៉ាក់នេះចែកន្លែងស្វត់ទៅតោះមកជិះខាត់វាជាមួយនឹងម៉ាសិនរុះយើងមកបើមិនយើងមានម៉ាសិនរុះយើងយកប្រើបងខាត់យើងចឹងណាវាគ្រាន់តែខាត់រៀងគល់គល់នេះតិចមកតោះមកយើងគ្រាន់តែរុះស្រីស្រីនេះមកពីមុខចេះទេពីព្រោះចេះទេគឺថាតបយើងគឺសាស្ត្រផ្លែបងអាចចាំបាច់ចំណាយពេលវារុះយូរទេមើលបាត់តែមានចេះទៅឃើញហ៎ចាវាស្ដើងគូពីអត់នេះចាបន្ទាប់មកយើងខាត់ជាមួយពងខាត់យើងមកចាបន្ទាប់មកគឺយើងធ្វើការលេបទឹកជប់ឡើងវិញណាតើកាលយើងយកទឹកជប់ឡើងវិញចាប់ប្រើតោះដាក់ចូលស្គាចិត្តបញ្ញាបន្ទាប់ពីយើងលាបទឹកជប់យើងធ្វើការលាបពណ៌ឡើងចាយើងអស់វាស្ដើងស្ដើងមកហើយយើងលាបពីគល់ចេះបាត់មុខវាចេះប្រយ័ត្នឈាមទឹកខោខាច់ខុតខុយចោលអញ្ចឹងណាចាយើងវាស្ដើងស្ដើងយកអញ្ចឹងមកណាហើយលាបវាចំនួន2ជាន់មក1 2 3ចាឥឡូវនេះគឺយើងលាបទឹកកលោគឺប្រចាំតែម្ដងណាចាជាមួយនឹងការតចែកតិចគឺងាយស្រួលខ្លាំងមែនទែនណាបងប្អូនទាំងអស់គ្នាគាត់ចូលមើលវីដេអូនេះហើយទីអាចឆាតមកតិចក្នុងពេលក៏បានអាចមើលបន្តក៏ដល់កន្លែងក៏បានណាទីតាំងពីកន្លែងទីតាំងទីមួយទៅរកសារបានចូលទីតាំងទី2ចាគឺនៅចិត្តអង្គតែទូកអាចអ្នកដំណឹងនេះទៅសារទៅលើផេកបានសម្រាប់ចែកតិចនេះគឺខាងនេះគឺមានលោកណាគឺតាមជាមួយនឹងទូរូបភាពល្អស្ពតទុកតែម្ដងណា
គូនវាចឹងមកលៀបមកគឺទុនរលោងស្អាតមែនតើណាបងបងទាំងអស់គ្នាគឺអាចមើលបានណាបន្ទាប់មកគឺអាចទិញជាមួយនឹងចែតិចនេះម៉ាក់ប៉ូលីសរបស់ខ្ញុំទៅបានណាឆាតចូលពេកកប់ស្រីតែម្ដងអរគុណសូមជម្រាបលាណាបងបងណាកុំភ្លេចចុច like page ឬមើលកូសារបស់ខ្ញុំអ្នកមួយម្នាក់មួយផងណាអរគុណច្រើនលោកអាមានចង្អល់គឺអាច comment អឺឬមួយក៏ឆាតចូលពេកខ្ញុំក៏បានឬមួយក៏ត្នាក់ត្នងក៏បានឬមួយក៏អាចមើលដល់ទីតាំងផ្ទាល់ដល់កន្លែងក៏បានតែនីមួយគុណភាពចែកទីរបស់យើងគឺល្អខ្លាំងមែនតើណាហើយជាមួយនឹងទឹកជាប់ប្រចាំតកូលរបស់យើងពាក់ព័ន្ធគ្រឿងបច្ចុប្បន្នគឺយើងពិតទាំងអស់តែម្ដងណាអរគុណច្រើនសូមជម្រាបលា